ប្រកាសផ្ទេរតំណែងប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជានៅខេត្តស្ទឹងត្រែងនៅព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2024នេះសម្តេចវិបុលសេនាភក្តីសាយឈុំអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈប្រចាំការគណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាតំណាងដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានអញ្ជើញជាថ្វាយបង្គំភាពក្នុងពិធីប្រកាសផ្ទេរនិងតែងតាំងមុខតំណែងប្រធានគណៈកម្មាធិការគណៈបកប្រជាជនខេត្តស្ទឹងត្រែងក្នុងពិធីនោះមានការអញ្ជើញចូលរួមពីសំណាក់អៃដាមសន្តិបណ្ឌិតលោយសុផាតសមាជិកគណៈកម្មាធិការកណ្ដាលនិងជាប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានខេត្តស្ទឹងត្រែងនិងអៃដាមផៃប៊ុនឈឿសមាជិកគណៈកម្មាធិការកណ្ដាលអនុប្រធានទី1ក្រុមការងារគណៈបកចុះមូលដ្ឋានខេត្តរួមនឹងអៃដាមលោកជំទាវដែលជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកចុះមូលដ្ឋានខេត្តនិងអៃដាមលោកជំទាវដែលជាសមាជិកគណៈកម្មាធិការគណៈអចិន្ត្រៃយ៍គណៈបកខេត្តនិងលោកស្រីដែលជាគណៈបកខេត្តនិងថ្នាក់ដឹកនាំគណៈបកក្រុងស្រុកយុវជនព្រមទាំងសកម្មជនបកប្រជាជនជាច្រើនរូបទៀតយោងតាមសេចក្តីសម្រេចលេខ675/0224 សសកកចុះថ្ងៃទី1ខែកក្កដាឆ្នាំ2024ស្ដីពីការសម្រួលភារកិច្ចនិងតែងតាំងអៃដាមស្វាយសំអៀងពីប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តស្ទឹងត្រែងទៅជាសមាជិកគណៈកម្មាធិការបកគ27និងសេចក្តីសម្រេចលេខ676/0724សសកកចុះថ្ងៃទី1ខែកក្កដាឆ្នាំ2024ស្ដីពីការសម្រួលភារកិច្ចអៃដាមសពុត្រាពីសមាជិកគណៈអចិន្ត្រៃយ៍គណៈបកខេត្តនិងពីសមាជិកគណៈប្រចាំការនៃគណៈអចិន្ត្រៃយ៍គណៈបកខេត្តកំពុងស្ពឺឥឡូវនេះបានត្រូវតែងតាំងដំឡើងឋានៈជាប្រធានគណៈកម្មាធិការគណៈបកខេត្តស្ទឹងត្រែងជំនួសអៃដាមស្វាយសំអៀងដែលត្រូវទទួលភារកិច្ចថ្មីបន្ទាប់ពីអានរបាយការណ៍ស្វាគមន៍របស់អៃដាមស្វាយសំអៀងនិងការបដិញ្ញាចិត្តរបស់អៃដាមសពុត្រាប្រធានគណៈកម្មាធិការគណៈបកខេត្តស្ទឹងត្រែងថ្មីទើបទទួលបានការតែងតាំងរួមមកសម្ដេចវិបុលសេនាភក្តីសាយឈុំបានមានប្រសាសន៍ពំនាំផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានប្រឹក្សាភិបាលនិងជាប្រធានអូដំប្រឹក្សាផ្ទាល់សម្ដេចព្រះនិងជាប្រធានអូដំប្រឹក្សាផ្ទាល់កាត់ចែងអានម្ដងទៀតនិងជាប្រធានអូដំប្រឹក្សាផ្ទាល់ព្រះមហាក្សត្រព្រមទាំងសម្ដេចអនុប្រធានគណៈបកជាច្រើនរូបទៀតបានផ្ដាំផ្ញើសាកសួរសុខទុក្ខជូនដល់ថ្នាក់ដឹកនាំគណៈបកខេត្តគណៈបកក្រុងស្រុកនិងឃុំសង្កាត់ក៏ដូចជាក្រុមការងារថ្នាក់កណ្ដាលចុះមូលដ្ឋានខេត្តស្ទឹងត្រែងនិងលោកស្រីដែលមានវត្តមាននៅទីនេះថ្លែងក្នុងឱកាសនោះដែរសម្ដេចសាយឈុំបានចូលរួមសម្ដែងការអបអរសាទរនិងវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាខេត្តស្ទឹងត្រែងរួមជាមួយក្រុមការងារថ្នាក់កណ្ដាលចុះមូលដ្ឋានខេត្តស្ទឹងត្រែងដែលបានធ្វើឲ្យខេត្តមួយនេះទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់បងប្អូនប្រជាពលរដ្ឋជាពិសេសទទួលបានជោគជ័យរាល់ការបោះឆ្នោតជាបន្តបន្ទាប់សម្ដេចវិបុលសេនាភក្តីសាយឈុំបានមានប្រសាសន៍បន្តថាក្រោមការដឹកនាំរបស់មគ្គទេសឯកស្ថាបនិកគោលនយោបាយឈ្នះឈ្នះនិងជ័យជំនះថ្ងៃ7មករាឆ្នាំ1979ជាប្រវត្តិសាស្ត្រក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាននាំនៅឯករាជ្យសន្តិភាពជូនជាតិមាតុភូមិនិងប្រជាជនយើងមកដល់សព្វថ្ងៃដោយសម្ដេចបានលះបង់អ្វីៗទាំងអស់និងយកជីវិតធ្វើជាដើមទុនដើម្បីប្រទេសជាតិដែលមានសង្គ្រាមរ៉ាំរ៉ៃជាច្រើនឆ្នាំមកហើយទន្ទឹមនឹងនោះដែរសម្ដេចវិបុលសេនាភក្តីសាយឈុំបន្តមានប្រសាសន៍ធ្វើការណែនាំនិងបានជំរុញប្រធានគណៈបកប្រជាជនកម្ពុជាខេត្តស្ទឹងត្រែងថ្មីដែលទទួលបានតួនាទីត្រូវបន្តខិតខំពង្រឹងសាមគ្គីភាពឯកភាពផ្ទៃក្នុងគណៈបកនិងសហការគ្នាឲ្យបានល្អប្រសើរជាមួយសមាជិកាគណៈបកតាមបណ្ដាក្រុងសុខឃុំសង្កាត់នៅក្នុងមូលដ្ឋានរបស់ខ្លួនក្នុងការបម្រើផលប្រយោជន៍ជូនប្រជាពលរដ្ឋឲ្យ
ឲ្យកាន់តែល្អបន្ថែមទៀតដើម្បីទទួលបានប្រជាប្រិយភាពនិងទំនុកចិត្តខ្ពស់ពីប្រជាពលរដ្ឋមកលើថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់របស់គណបកប្រជាជនកម្ពុជាបន្តទៅមុខទៀតនៅចុងបញ្ចប់កម្មវិធីសម្ដេចវិបុលសេនាភក្តីសាយឈុំបានផ្ដល់នៅថវិកាចំនួន20លានរៀលដល់គណៈកម្មាធិការគណបកខេត្តដើម្បីទ្រទ្រង់ជីវភាពគណបកផងដែរក្រុមហ៊ុនហ៊ូជាគុតគងសំភារៈសំណងទូទាំង25ខេត្តក្រុង